那那你充电不 នេះ 够。 យើងមកឆ្នៃរបស់នេះថ្មីមួយយកធុងពេត្រូធ្វើ pre បកែអត់ថាភ្លើងប្រើអត់ភ្លើងប្រើក្រែងចឹងឡើយដាក់ឲ្យកុំឲ្យខ្វះភ្លើងប្រើដាក់មួយខ្សែប្រើបានពេញហ្នឹងអានេះយើងចោះ pre គ្រប់ទាំងអស់វា7 pre អញ្ចឹងយើងចោះរុនវាមកហើយធ្វើតាមអញ្ចឹងមកនេះខងសម្រាប់ដាក់ខ្សែហើយយើងសោកខ្សែយកមកភ្ជាប់វាតាមប៉ូលនីមួយៗប៉ូល N ទៅ N ប៉ូល L ទៅ L យើងយកក្រហមធ្វើ L មកដាក់ទៅនេះវាចូលដល់អស់សិនមកទៅឲ្យដូចជាការស្រេចនេះអែមនេះយើងទៅដោតភ្លើងហើយវាមានភ្លើងអត់យើងសាកតេស្តមានយើងយកវាទៅលើជាមួយនឹងគ្រឿងទទួលដុំសាកអីក៏បានហើយដល់ដោតចូលហ្នឹងជាការស្រេច។